អូលបងអាមិនទៅអាចសង្គ្រោះបានទេមើលទៅអើចាំផ្លេតចាំផ្លេតពងឆែកមើលកុំអាតរំខានស្ងៀមស្ងៀមអារឿងបច្ចេកទេសមួយវាមិនចេះតែលេងសើចទេយើងត្រូវឆែកមើលវាឲ្យបានល្អិតល្អន់សិនអានេះដាច់ខ្សែអស់អញ្ចឹងសង្ស័យតែខូចទេមើលទៅនេះលបងអាបើថាធ្វើកើតមិនកើតប្រាប់អាកុំចេះតែរើរុះអញ្ចឹងខ្ទេចរបស់ខ្ញុំអស់ហើយយេលបងនៅឲ្យស្ងៀមសិនមើលខ្ញុំកំពុងតែធ្វើការនេះកុំអារំខានហើយថាបើចេះជាងជាងទេមកចូលមកធ្វើមកយេកំពុងតែមើលនេះផងអូខ្ញុំគ្រាន់តែសួរថាវាកើតឬមិនកើតអាការងារនេះវាតាក់ទងនឹងបច្ចេកទេសមិនមែនចេះឆ្លោយឆ្លោយឲ្យនៅស្ងៀមសិនតែលោកបងដូចជាពិនិត្យយូរដល់ហើយនេះចេះឬមិនចេះហ្នឹងអូយនៅឲ្យស្ងៀមសិនទៅខ្ញុំកំពុងតែពិនិត្យវាខ្សែភ្លើងវាមានច្រើនសរសៃបើវាដាច់អស់អញ្ចឹងសង្ស័យតែខូចហើយអូអញ្ចឹងដាច់ខ្សែភ្លើងអស់ខូចហ៎អញ្ចឹងនៅពេលដែលវាខូចអញ្ចឹងអត់ដំណើរការលបងអើយលោកបងឯងកុំមុតឡូឡាពេកមើលខ្ញុំកំពុងតាំងសមាធិស្វែងរកខ្សែដែលដាច់ធំជាងគេនេះអេមុតឡូឡារហូតអញ្ចឹងអាណាធ្វើកើតនៅស្ងៀមសិនមើលយើងធ្វើអីក៏ដោយយើងត្រូវចេះមានការតាំងចិត្តនិងអត់ធ្មត់ណាមិនចេះតែធ្វើតាមតែចិត្តនោះទេអូខ្ញុំសុំទោសលបងជាងតែវារៀងដូចជា4ម៉ោងណាដែលអញ្ចឹងនេះយេ4ម៉ោងយ៉ាងម៉េចខ្វះតែ2នាទីទៀត8ម៉ោងហើយ។